បាទវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនពីថាការលក់ដូរអាហារតាមដងផ្លូវនៅស្រុកខ្មែរអញ្ចឹងបងប្អូនបងប្អូនបាទសម្រាប់នៅនេះអាម្ហូបដែលលក់តាមផ្លូវហ្នឹងបងប្អូនត្រឹមតែ1ដុល្លារទេបងប្អូនបាទហើយយើងអាចញ៉ាំបាននៅហាពេលល្ងាចរបស់យើងណាបងប្អូនបាទទៅមើលទៀតដែលខ្ញុំទិញមិញគេថាបាញ់ត្រាំងអាំងបងប្អូនហ្នឹងហើយវាមានរសជាតិឆ្ងាញ់គួរសមដែរបាទត្រឹមតែ1ដុល្លារបងប្អូននេះបងប្អូននេះមើលទៅគួរឆ្ងាញ់បងប្អូនបាទសម្រាប់អាហារពេលល្ងាចនៅស្រុកខ្មែរយើងត្រឹមតែ1ដុល្លារគឺឆ្អែតល្មមបាទបាទវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនពីថាការលក់ដូរអាហារតាមដងផ្លូវនៅស្រុកខ្មែរអញ្ចឹងបងប្អូនបាទហើយក៏សូមអរគុណបងប្អូនជម្រាបបាទហើយក៏សូមជួយគាំទ្រនៅវីដេអូបន្តទៀតបងប្អូនអរគុណច្រើនបងប្អូនបាទជម្រាបលា